មួយអូបងណាគេនឹងតាបងបាយញ៉ាំមុនណោះចូលក្នុងអត់ទៅបួយមកទៅអីបងអញហៅមកម៉ែខ្ញុំហ្នឹងអឺហើយទាំងមានពួកអញនៅគាត់ហៅអញមកលេងមកលេងធ្វើស្អីផងចុងអានេះយ៉ាងម៉េចមានហ្នឹងបងអញហៅមកលេងផងបានទេគាត់នៅឯងគាត់ទៅណាអូរោហើយមកណាចុះមកសិតតម៉ាយវាមិននៅគាត់អានៅមុខគាត់នៅក្រោយហ្នឹងអានេះដូរលឿនណាស់វើយទំទិញផ្ទះហើយនៅផ្ទះឯងមកផ្ទះគេមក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 អុយមកអុយមកហាងហើយមកទៅបាយនៅនៅមានតន់ញ៉ាំណាហើយប្រញាប់មកលឿនលឿនអត់អីទេប្រកងឆ្អិនឡើងហើយចាំតិចអូចេញសាទឹកសាអរគុណច្រើនញ៉ាំបាយណានៅផងទុំយូរម៉េអូដេសាតោះតែចាំអ៊ំអីភាសាហើយសិនមិនចាំចាំញ៉ាំចាំញ៉ាំជុំគ្នាអញ្ចឹងណាចឹងខ្ញុំទៅក្រោយតិចសិនណាបងចាចាអូលវងតិចអឺហើយតើដាក់ទឹកអីគាត់ផឹកទៅអីចុះធម្មតាតែភ្ញៀវមកតែឲ្យគាត់មិនភ្ញៀវទេគាត់សាច់ឯងទេយូរជួយចុះទឹកដាក់មែនហើយបងឲ្យធ្វើម៉េចចុះកុំសិនដឹកបាយគាត់ពេកអ៊ូនឹងគាត់ខូចគឺអាយុចំណាស់ហ្នឹងមិនតាន់មានពុនទេអូយស្អីបងឯងពេលគាត់ប្រើធ្វើលឺខ្លាំងលឺខ្លាំងទៅណាអូនចេះតែលឺលើយតែធ្វើថយណាធ្វើមិនលឺធ្វើអីមកទេគេហូបបាយឲ្យលាងចាននឹងឯងឡើងលើថាគាត់មានញ៉ៃគាត់មានញ៉ៃណាងដាក់មកអីមានប្រហូបតែប៉ុណ្ណឹងមុខទេបងអូយប្រកងឲ្យរកអីទៀតលោកអ្នកខ្លះគេរកតែបាយហូបមិនបានផងពូទេគេហៅមកធ្វើម្ហូប4-5មុខទេតើណានេះតែប៉ុណ្ណឹងអ្នក4-5មុខអីជប់លៀងឡើងផ្ទះអីពូកក់កូនអីម៉ែមួយពូបើសាខ្ញុំខ្ជិលឡើងលើពូចាស់ហ្នឹងវាមិនមែនមួយមងមួយមងណាអូកុំទៅប្រកាន់វាអាហ្នឹងតែចឹងតែមិនបាច់ខ្វល់ទេតើហូបឲ្យចាំបងពូបាយអីញ៉ាំអីគេណាអូកាហ្វេសុខភាពគ្លូអ៊ីបងអាហ្នឹងខ្ញុំញ៉ាំជាប្រចាំថ្ងៃរាល់ថ្ងៃហ្នឹងឈ្ងុយណាបាទអាហ្នឹងជួយឲ្យខ្លះទៅអាហ្នឹងញ៉ាំទៅគេលក់ស្រួលណាស់ណាបងហើយបាត់ជើងក៏ស្រួលទៀតហើយកាត់បន្ថយជាតិខ្លាញ់ហើយពេលដែលញ៉ាំហើយណាបងធ្វើឲ្យអារម្មណ៍យើងនោះស្រស់ស្រាយធ្វើការងារអីក៏បានសម្រេចដែរអូយបងដល់ចង់ទៅញ៉ាំដែរនេះហើយមើលគេទិញតាមណាមើលប្រាប់បងតិចមើលមើលចង់ទៅញ៉ាំនេះចូលតាម Facebook Hara Cambodia និង TikTok Hara Cambodia នឹងទៅបានហើយអូស្រួលតាស្រួលល្អិតអូផាត់ទៅណាណាពូរហូតទិញនំប៉័ងសាច់ញ៉ាំបន្តិចនេះអាគេថានំប៉័ងសាច់នៅខាងមុខនឹងឆ្ងាញ់មានកន្លែងឆ្ងាញ់ហ្នឹងហើយនឹងម្ដុំណាអូនេះពូហួរតែបាក់អត់នឹងទៅបាត់ស្ដាំទៅឃើញឯតូបគាត់ទី3ហ្នឹងទី3ច្រើនតូបហ្នឹងតូបណាមួយអត់ទេគ្រាន់តែហួរទេនឹងបន្តិចទៅបាត់ស្ដាំទៅរត់ទៅទី3នៅខាងស្ដាំដៃហ្នឹងឃើញពូពិបាកអូគេប៉ះអាកន្លែងអត់ឆ្ងាញ់ណាមកមិនមិនជូនពូទៅប្លែតមកកើតទេពូតែមានស្អីពូមិនទៅណាគាត់ជូនទិញនំប៉័ងសាច់មកតិចអេឡាម៉ូតូទៅណាចាហើយយកអាពីតាទៅណាពូជូនពូទៅទិញនំប៉័ងសាច់អត់ទេចុះចុះអាពីតាចុះចុះចុះមកចុះឲ្យលឿនថុយបងឯងនឹងមកពូអត់មានសិតយកគ្នាទៅណាទេហើយទៅដុកគ្នាកាត់នឹងគេថាមើលអ្នកជិតខាងនឹងគេថាម៉េចអូយគេថាស្អីគាត់ជូនទៅទិញនំប៉័ងសាច់សោះហ្នឹងកុំប៉ះពាល់ខ្ញុំចង់និយាយថាទៅទៅតែឯងទៅពួកឯងកុំយកវិតាទៅអត់បានទៅដុកគ្នាចឹងអូយអាទ្រូងខ្ញុំមកអត់ទេហើយយើងមិនស្គាល់ដល់ណាមួយឆ្ងាញ់ណាមិនឆ្ងាញ់មកសិតតែមកជូននំប៉័ងសាច់ទាំងអស់កុំឲ្យតែនំប៉័ងប្អូនមកណាទៅទិញឲ្យសិតឆ្ងាញ់ទាំងអស់ទៅវិតាចុះទៀតអីយូយូមកឡើងម៉ូតូជាមួយពូអានេះការចាំមែន